ទារកទៅនឹងកើតគេសង្កេតឃើញថាមានជំងឺមួយយ៉ាងដែលកើតមានជាញឹកញាប់ទៅលើពួកគាត់ដែលគេហៅថាជំងឺឡើងបាយភ្នែកពីកណើតអញ្ចឹងយើងមើលថាតើជំងឺឡើងបាយភ្នែកពីកណើតហ្នឹងវាយ៉ាងម៉េចវិញជាទូទៅរចនាសម្ព័ន្ធរបស់ភ្នែកគឺត្រូវតែថ្លាពីមុខមកដល់ក្រោយសម្រាប់កញ្ចក់ភ្នែករបស់គាត់របស់យើងគ្រប់គ្នាគឺត្រូវតែថ្លាសម្រាប់លែនដែលនៅខាងក្រោយប្រស័យភ្នែកនេះគឺត្រូវតែថ្លាដូចគ្នាប៉ុន្តែក្នុងករណីខ្លះលែនអាចមានការស្អាប់ដែលឡើងពីកណើតបែបនេះដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់កំហើញរបស់ទារកឬក៏កុមារសម្រាប់មូលហេតុនៅក្នុងការដែលគាត់មានបញ្ហាឡើងស្រអាប់នៃលែនបែបនេះគឺមានច្រើនដូចជាការបំរែបំរួលនៃហ្សែនដែលធ្វើឲ្យការលូតលាស់នៃលែននេះឡើងស្រអាប់ពីកណើតការដែលឆ្លងរោគពីម្ដាយទៅកូនតាមរយៈតងសុងដូចជានៅក្នុងពេលដែលគាត់មានទម្ងន់នៅក្នុងត្រីមាសទី1គាត់មានបញ្ហាកើតស្អូចកញ្ជ្រិលកើតអិតស្វាយដែលធ្វើឲ្យខូចខាតទៅលើរចនាសម្ព័ន្ធរបស់ភ្នែកដែលជាពិសេសគឺលែននេះតែម្ដង6ខែដំបូងនៃជីវិតភ្នែកត្រូវការលូតលាស់បានត្រឹមត្រូវល្អត្រូវមានការមើលឃើញបានច្បាស់ល្អជាពិសេសបើសិនជាមានបញ្ហាអីមួយទៅរាំងស្ទះការមើលឃើញវាអាចធ្វើឲ្យការដែលទទួលរូបភាពពីខាងក្រៅដែលជូនសញ្ញាទៅដល់ភ្នែកហ្នឹងក៏បានខ្សោយតាមនឹងដែរបើសិនជាយើងធ្វើការព្យាបាលមិនបានទាន់ពេលវេលាក្មេងអាចមានបញ្ហាពិការភាពឬក៏ខ្សោយកំហើញជាទូទៅជំងឺនេះអាចធ្វើការវះកាត់ឲ្យបានលឿនជាពិសេសធ្វើឡើងនៅក្រោមអាយុ8អាទិត្យក្រោយកើតឬក៏យូរបំផុតនៅអាយុ6ខែប្រសិនបើការព្យាបាលធ្វើឡើងនៅក្រោយអាយុ6ខែលទ្ធផលនៅក្នុងការទទួលបានអាចនឹងមិនសូវបានលទ្ធផលល្អតាមនឹងក្មេងអាចនឹងមានបញ្ហាខ្សោយកំហើញនៅពេលដែលគាត់ប្រឹងមើលយើងអាចសង្កេតឃើញថាក្របភ្នែករបស់គាត់ញាក់បានន័យថាគេកំពុងតែបដោតមើលរូបភាពអញ្ចឹងវាជាសញ្ញាមួយបានន័យថាគាត់កំពុងតែទទួលរងការដែលគាត់មើលមិនសូវច្បាស់ដូច្នេះហើយទារកទើបនឹងកើតចាំបាច់ត្រូវធ្វើការពិនិត្យសុខភាពភ្នែកក្រោយកើតឲ្យបានម្ដងនិងបន្ទាប់មកនៅអាយុ1ខែក្រោយកើតបន្ទាប់ទៀតសម្រាប់ម៉ាក់ឬក៏អ្នកដែលគាត់ពោះគាត់ត្រូវធ្វើការពិនិត្យសុខភាពផ្ទៃពោះរបស់គាត់ឲ្យបានទៀងទាត់ទៅតាមការណាត់ជួបឬក៏តាមការកំណត់របស់គ្រូពេទ្យសម្ភពការចាក់វ៉ាក់សាំងបានត្រឹមត្រូវការការពារពីជំងឺស្អូចកញ្ជ្រិលគឺចាំបាច់បំផុតដែលអាចធានាបានថាសុខភាពរបស់គាត់និងសុខភាពកូនគាត់នោះបានលូតលាស់ត្រឹមត្រូវល្អ